រដ្ឋសេចក្តីជនជាទីគោរពអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអន្តូនីញ៉ូហ្គូតេរេសបាននិយាយថាសកម្មភាពអណានិគមឬការតាំងទីលំនៅលើដែនដីប៉ាឡេស្ទីនមិនមានសុពលភាពស្របច្បាប់និងជាទង្វើរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់អន្តរជាតិអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអន្តូនីញ៉ូហ្គូតេរេសបាននិយាយថាសកម្មភាពអណានិគមឬការតាំងទីលំនៅលើដែនដីប៉ាឡេស្ទីនមិនមានសុពលភាពស្របច្បាប់និងជាទង្វើរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់អន្តរជាតិនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃប្រហ័សទី28ខែវិច្ឆិកាឆ្នាំ2019ថ្លែងនៅក្នុងសារមួយនៃឱកាសទិវាអន្តរជាតិនៃសាមគ្គីភាពជាមួយប្រជាជនប៉ាឡេស្ទីននៅថ្ងៃពុធសប្តាហ៍នេះពេលវេលានៅទីក្រុងញូវយ៉កលោកហ្គូតេរេសបានលើកឡើងយ៉ាងដូចនេះថាសកម្មភាពអណានិគមឬការតាំងទីលំនៅនៅលើដែនដីប៉ាឡេស្ទីនមិនមានសុពលភាពស្របច្បាប់គឺជាទង្វើរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់អន្តរជាតិហើយការដោះស្រាយជម្លោះរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលនៅតែជាបញ្ហាប្រឈមមួយសម្រាប់សហគមន៍អន្តរជាតិតែគួរឲ្យសោកស្ដាយការពីប៉ុន្មានឆ្នាំកន្លងទៅនេះមិនមានការវិវត្តជាវិជ្ជមានណាមួយនោះទេហើយស្ថានភាពបែរជាកាន់តែអាក្រក់ឡើងថែមទៅវិញគួរជម្រាបផងដែរថាបើតាមលោកប្រមុខការសហប្រជាជាតិការតាំងទីលំនៅខុសច្បាប់ការបំផ្លាញផ្ទះសម្បែងនិងការធ្វើទុកបុកម្នេញលើប្រជាជនប៉ាឡេស្ទីនក្នុងតំបន់កាសាត្រូវតែបញ្ឈប់ជាបន្ទាន់អង្គការសហប្រជាជាតិធ្លាប់បានអនុម័តលើដំណោះស្រាយជាច្រើនដូចជាការថ្កោលទោសនិងអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ដែលសកម្មភាពខុសច្បាប់របស់ខ្លួននៅក្នុងដែនដីប៉ាឡេស្ទីនប៉ុន្តែអ៊ីស្រាអែលមិនដែលបានស្ដាប់ឬអនុវត្តតាមឡើយហើយក៏មិនដែលមានចំណាត់ការឬទណ្ឌកម្មជាដុំកំភួនប្រឆាំងរដ្ឋឈ្លបមួយនេះដែរខណៈសហរដ្ឋអាមេរិកតែប្រាសិតវេតូគឺចំទាស់ដើម្បីការពារអ៊ីស្រាអែលជានិច្ចតែម្ដង